ជាសួស្តីបងប្អូន trader យើងដៃថ្មីទាំងអស់គ្នាហ្នឹងហើយសម្រាប់ថ្ងៃនេះខ្ញុំចង់ចែកម្លែកអំពី indicator ចំនួន2ដែលយើងអាចប្រើប្រាស់ក្នុង trading view ដើម្បីកំណត់រកមើល support resistance order block ឬក៏ break of structure ឬក៏ change of character អញ្ចឹងទៅឬក៏ FVG អញ្ចឹងណាហ្នឹងហើយអញ្ចឹងindicator ហ្នឹងគឺមាន2ដូចខាងលើនេះហើយអ្នកនរគ្នាអាចមើលតាមហ្នឹងទៅអញ្ចឹង indicator ទី1គឺ ICT concept ជារបស់ Lux Algo ហើយមួយទៀតរបស់ Lux Algo ដែរគឺ Smart Money Concept យើងពីរនេះកំបាញ់ចូលគ្នាពីរនេះកំបាញ់ចូលគ្នាព្រោះដោយសារអីនៅក្នុង ICT concept នោះយើងអាចបង្ហាញនៅmarket structure មួយហើយនិង FVG ជាមួយនឹង OB ហើយសម្រាប់តា Smart Money Concept ហ្នឹងវាអាចបង្ហាញទៅនឹងsupport និង resistance អញ្ចឹងទៅហ្នឹងហើយអញ្ចឹងយើងកំបាញ់ពីរចូលគ្នាដើម្បីស្រួលសម្គាល់អូខេឥឡូវយើងចូលមកដល់ graph របស់យើងវិញហើយយើងសម្គាល់ដូចម្ដេចដើម្បីយើងអាចចូល position ឬអាច trade បានហ្នឹងហើយនិយាយទៅបើសិនយើងនិយាយឲ្យស្រួលស្ដាប់តាក់ទងទៅនឹង concept ណាក៏ដោយក៏វាត្រូវការtrading ជាមួយនឹង support និង resistance ដែរប៉ុន្តែជាក់ស្ដែងនៅក្នុង ICT គឺពីច្រើនអ្វីដែលអាចសម្គាល់បានដែលយ៉ាងនិយាយថាអ្វីដែលគេប្រើប្រាស់ច្រើនគឺតាក់ទងនឹង FVG តើ FVG នឹងជាអីគេអញ្ចឹងខ្ញុំនឹងធ្វើការបញ្យល់អ្នកទាំងអស់គ្នាបន្តិចហ្នឹងហើយ FVG ដូចជាកន្លែងទៀនមួយនេះអញ្ចឹងនេះម្ដុំនេះអញ្ចឹង FVG ពាក្យពេញគឺ fair value gap យើងអាចហៅកន្លែងហ្នឹងថាជា displacement អញ្ចឹងទៅព្រោះទៀនវាបិទធំអញ្ចឹងណាតែយើងហៅ FVG ចេះស្រួលយល់ខ្ញុំមិនដឹងខុសត្រូវទេព្រោះធ្វើការ research ព្រោះខ្ញុំរៀនខ្លួនឯងទាំងធ្វើការ research ទៅពីរហ្នឹងដូចជាស្រដៀងគ្នាបាទហើយផ្ដាសាយតិចអញ្ចឹងកន្លែងនេះនេះជា FVG មួយអញ្ចឹងអានេះវាជា bullish bearish FVG អញ្ចឹង FVG មានន័យថាម៉េចនៅពេលដែលគេវាមានតម្រង form ចេញជារូបរាងមានទៀនបិទនៅក្នុង range ជាមួយនឹងតំបន់ទៀនធំមួយនេះអញ្ចឹងវាមានលើមួយក្រោមមួយទៀតពីរនេះអញ្ចឹង FVG វាជាតម្លៃអីវាជាតម្លៃដែលមិនទាន់បាន complete មានន័យថាកន្លែងហ្នឹងគេអត់បាន clear ទេ FVG នឹងអត់មានដល់ពេលដែលវាបង្កើតថ្មីឧទាហរណ៍ថាកន្លែងនេះវាអត់ទាន់មានទេអញ្ចឹងកន្លែងនេះវាមកតាមនេះវាបង្កើតថ្មីអញ្ចឹងមានន័យថាតំបន់នោះវាអត់ទាន់មានតម្លៃណាទៅឡើងទៅ clear តំបន់ហ្នឹងវិញទេអញ្ចឹងដូចយើងមើលកន្លែង candle នេះអញ្ចឹងនៅពេលដែល form FVG ហើយស្រាប់តែវាមានអានេះវាចុះមកដល់ក្រោមហើយវាមានទៀនបេតុងមួយរត់មកដល់ FVG ហ្នឹងដើម្បីធ្វើការតេស្តមើលអញ្ចឹងដល់ពេលដែលវាចូលទៅដល់នឹងហើយវាធ្លាក់មានន័យទៅដល់នឹងហើយវាឡើងទៅលើអត់រួចដោយសារវាជាប់ FVG កន្លែងនេះអញ្ចឹងវាត្រូវការបង្កើតតម្លៃប្រមាណរហូតដល់ចំណុចមួយនេះអញ្ចឹងបានមានន័យថាបើសិនជាទៀនវាឡើងដល់ចំណុចមួយនេះគឺមានន័យថាកន្លែង FVG ត្រូវបាន clear ហើយសួរថាកន្លែង fair value gap នោះតែយើងអាចធ្វើអីបានខ្លះឬអីយើងអាចចូល position បានអត់ទៅគឺនៅក្នុង fair value gap ហ្នឹងគឺយើងអាចចូល position បានគឺយើងអាចចូល position បាននៅពេលដែលទៀនមួយហ្នឹងនេះដូចកន្លែងនេះវាឡើងទៅ retest មួយហើយបើសិនយើងមើលឃើញវា reaction វាមាន rejection វាមានអីអញ្ចឹងគឺយើងអាច sell បាន sell លក្ខណៈខ្លីៗទេមានន័យថាទីហោថាយើងចូលនៅតំបន់នេះ sell ហើយយើងដាក់ TP នៅតំបន់ខាងក្រោមនេះយើងអាចដាក់ TP នៅតំបន់ខាងក្រោមនេះព្រោះដោយសារអីដោយសារហេតុអីបើយើងដាក់ខាងក្រោមនេះឬក៏អាចលឿននឹងតិចដោយសារយើងមើលកន្លែងនេះវាមាននេះបន្ទាត់ support មួយអញ្ចឹង trading សំខាន់បំផុតគឺយើងមើលនៅលើ support resistance ហ្នឹងហើយបើសិនជាយើងប្រកែចាប់ support resistance ចេះគូ trend ឡើងចេះអីអាហ្នឹងក៏ជាចំណែកមួយជួយឲ្យយើងងាយស្រួលក្នុងការកំណត់ទិសដៅរបស់ផ្សារដែរណាជាទៀតខ្ញុំនឹងវីដេអូក្រោយៗទៀតខ្ញុំនឹងព្យាយាមបញ្យល់ទៀតអ
chẳng lại dân mưa thì bà to thiết chẳng lại nắng để sao nhập đặt trong TP lại ní bên đây ta nó bây đẹp xa vi lang từ đó nắng vì đằng trong một bên hay vi chót có vi chót khăn này cứ vi chót thầm support năng thế bỏนี่ก่อนแต่จะ LPG มาเตะปัตตานังเวียมันกำหนดร้อยปีร้อยถัดไตรเตะที่พี่ยังไงกำหนดเมื่อเตะถ้าได้ทำนี่ก็เชียร์สปอร์ตได้จังปัจจุบันดีจังเขาวันยุ่งได้มันแค่แต่ละคมเนี่ยแต่ปัตตายมดีกับมันดักเลยเตะแต่ตอนนั้นก็แต่ดิ้งหมด LPG ยังนะนั่งแบบยังสกาวเคยนั่งLPG นี่ยังกูติดอยู่ให้ให้จังโจมดอก็ไหลข้างเลยประตอดปีข้างเลยนี่คือจีchứ khang lớn nó dân lấy như vậy chứ tới rùa sập nè cái khang lớn ấy vị trí đi hai ta resistant cho nè upon lơ cái hôm này hai vị trí resistant cho pi năng lực nè resistant chúng đồng bọn resistant nó cứ chỉ ấy cứ chia đồng bọn này cái cứ lại nó cứ chia nẹt tínhเนี่ยลูกกดตุบดำไหลมาเอาล่างมีในท่ากิเซลไปขอมcái bài bị khom tại rụt đó nắng viên đang react cho một khom mình thì họ chẳng được dụng mơ không crap lại ní nè lại nè cái nhất là lại lang từ đó thằng nắng viên bạc ca tới chia resistance môi hay viên bạc ca chia OB môi lại nè lại cô này OB môi ta OB nó chỉ ấy OB nó việc bên hai order block người ta lại nó order block cái chia từ đây cầm nọt từ đây xa chỉ tiến một câu đấy cầm nọt từ đây xa từ ra đây tiền đi chắc dần mới tới việc form cho order block mới nhỉ để cho nhóm cụ để lại bình nhóm đại đấy form cho order block mới nhưng order block nó nhà tiền có hôm mới bật được hàng khối tiền vào bê tông hay cái buộc chiên hay bài toán có dương trong confirm nơi khen đồ bài toán sẽ khen đồ bài toán bị bật nâng khóm chứ bật nâng khóm mà tiền vào cái hòm nó rồi thằng bị bác được khóm tiền vào hòm nó dân trend nó vì chất spiro tới 8 spiro đã chỉ trend cho được lại nó hộp hiện dân cầm nọt mới này chẳng này hay cái này nó nhận ở này vô bán lại OB nó mà thế bởi ai xong call bán gọi ở đá dân hiện xong call đấy ở bên đây khó khăn thế bởi sân này về bearish OB mình thật từ đây mà khóm bây mình là bày to hết một hôm hay về sân thì từ đây từ lứa đôi từ đây này nhắn nè nó bật cho cái mình được từ lừa mình ok tay dương đã plugin nàyคือสำรวจว่ายังฉลาดนะคือเนี่ยโดยยังมือเคยขนมนี่จังคือบ่ยังกัดมือtớiโดยจะยอมทดลอง research nhưng taปีนั้นវាស្មើនឹង support resistance ដែរតែអញ្ចឹងដើម្បីសុវត្ថិភាពយើងអាច sell លើតំបន់ high buy នៅតំបន់ low ទៅអញ្ចឹងដល់ស្អីយើងមើល structure នេះបើសិនជាយើងអាចរងចាំដល់ទៀនមកដល់កន្លែង resistance ខាងលើយើងអាចចាំមើល confirmation ទេថាវាមាន order block ឬក៏ទិសដៅវានឹងចុះក្រោមអញ្ចឹងដល់បើសិនជាទិសដៅចុះក្រោមយើងអាច sell នៅចំណុចណាមួយបានតែថាអាចចូល sell នៅចំណុចនេះបានទៀនទី3ទី4អញ្ចឹងទៅមើលទៅវាចុះហើយយើងអាច sell ហើយ hold ដាក់ SL នៅចំណុចខាងលើចេះទៅហើយយើងអាច take profit នៅខាងក្រោមប្រហែលកំពុងនេះចុះអញ្ចឹងអានឹងវាងាយស្រួលសម្រាប់យើងចូលផ្សារអញ្ចឹង plugin នេះខ្ញុំគិតថាអាចជួយយើងបានច្រើនហើយបើសិនជាតើតើគ្នាមានសំណួរអីព្រោះដោយសារខ្ញុំវាអត់ទៅប្រកែកបញ្យល់ប្រហែលទេតើតើនឹងយើងធ្វើវីដេអូអញ្ចឹងតែបើសិនជាមានសំណួរខ្ញុំនឹងអាចចេញវីដេអូឆ្លើយតបបានហើយនិយាយទៅសម្រាប់ខ្ញុំក៏ដៃថ្មីដែរអ្វីដែលខ្ញុំចេះខ្ញុំនឹងចែកម្លែកទៅអ្នកទាំងអស់គ្នាហើយខ្ញុំនៅតែនិយាយតែទេព្យាយាមរៀនសូត្រឲ្យមាន model សម្រាប់ខ្លួនឯងមួយដូច model ដែលខ្ញុំប្រើហ្នឹងគឺរាល់ថ្ងៃគឺខ្ញុំប្រើមិនមែនជាមិនចំជា smart money ឬក៏ ICT ទេគាត់ថារាល់ថ្ងៃខ្ញុំប្រើជា model របស់ខ្លួនឯងគឺខ្ញុំតែជាមួយនឹង support resistance បូកជាមួយនឹង AVG តែប៉ុណ្ណឹង
hay có chỉ tới bờ sân dương phải mấy tốt nó dương phải patient mình phải ở một tí là mấy ở đó cũng đang nên là những anh trâu bàn chẳng cũng chạy ta trâu bể đà bạt chẳng ngày đến miền tập bản năng hay bờ sân miền dầm núi nè này anh su trong lực năng comment ban nhưng chạy bị tổ chui họ sai bạn ao con tròn